នេះជួបខ្ញុំអត់ទេដែរហើយទីណា Football បាទថ្ងៃនេះខ្ញុំមកបាញ់ឆ្នាំឲ្យនាបាញ់ឆ្នាំនាលកាគេមួយធ្វើអំពីឈើបេងបាទចម្លាក់នេះគឺក្បាច់រចនានេះគឺឆ្លាក់ដោយដៃនេះទេមិនមែនឆ្លាក់ដោយម៉ាស៊ីននោះទេបាទនេះមើលនេះជាប្រភេទឈើបេងអានេះលកានេះខ្ញុំទៅធ្វើវា2ថ្ងៃឯងគឺព្រោះថាវាឆ្លាក់ដោយដៃអញ្ចឹងវានៅសល់អាចច្រើនបើឆ្លាក់សល់ទៅសិនយើងធ្វើលឿននេះទុំសិនគេស៊ីអស់តែពេលឆ្លាក់ដោយដៃវាដាប់លិចផលលិចជ្រៅអស់ដាក់ស្អាតតែដល់ណែអ្នកទាំងអស់គ្នាអ្នកដែលមើលនៅក្នុងសកម្មភាពចាស់ចាស់ចង់បានតាមបាញ់នេះអាចទៅអ្នកដំណងខ្ញុំបាទតាមរយៈលេខទូរស័ព្ទខាងក្រោមអរគុណចំពោះការតាមដាននៅវីដេអូនេះក៏មានកំហុសឆ្គងណានៅការខណ្ឌទៅពីគាត់ជួបគ្នានៅវីដេអូក្រោយៗទៀត